មើលទៅមានសម្បត្តិល្អៗមានងាយក្រៅចាំធ្វើទៀតបាទតើពេលធ្វើទៅល្អល្អទៅសบายចិត្តសบายចិត្តទៅធ្វើហើយចាំធ្វើទៀតបាទតើពេលថ្ងៃនឹងធ្វើទៅមានភាពរញ៉េរញ៉ៃថ្ងៃក្រោយ